ទី2ដែលមានឈ្មោះថាស្ងោរចាញ៉ាំនៅមាត់ខ្មៅបាទញ៉ាំនៅមាត់ខ្មៅគឺយើងយកមាត់ខ្មៅចាបាទមួយក្បាលមកចាហើយយើងលាងទឹកវាស្អាតហើយយើងកាត់វាមួយជា4មកទៅមកគ្រឿងផ្សំគ្រឿងផ្សំយើងមានកលក្រៃហើយកុយសាយចាបាទហើយគ្រឿងញ៉ាំនៅចាញ៉ាំនៅជីមានជីបន្លាយើងជីបន្លាបាទជីបន្លាខ្ទឹមយើងខ្ទឹមខ្ទឹមសំខ្ទឹមបងចានឹងម្សៅស៊ុបហើយនឹងស៊ុបអំបិលបើទឹកត្រីហើយនេះគឺយើងត្រូវប្រើចាហើយយើងមានក្រប់ឈប់អូចានេះយើងយកវាមកស្ងោរវាឲ្យផុយចាចាបាទស្ងោរតែម្ដងតែក្រប់ស៊ុបយើងលាងទឹកវាស្អាតដាក់ទឹកឲ្យវាអស់ដីឲ្យថាបានយកមកស្ងោរហើយយើងវាស្អាតស្អាតវាអស់ផុយហើយយើងភ្លក់មើលទៅអស់ផុយហើយខ្ញុំបើចាំទឹកពុះហ្នឹងបងដាក់ចូលតែម្ដងហ្នឹងក្រប់ឈប់ដូចមិនបាច់ចាំទឹកពុះទេបាទតរសាច់ដូចស្អាតយើងបាទឥឡូវយើងដាក់ក្រប់ឈប់ចូលបងណាហើយដាក់ម្ដងហើយយើងដាក់ដាក់ខ្ទិះសាច់ហើយមកគ្រប់ពីចូលមកបើស្អីយើងប្រាប់ថាជាម្ដងទៅចុះតើការហាននេះបងគឺគោលផលបាញ់ហាននេះគឺសំណងទឹកអស់បងណាសត្រូវទៅសត្រូវតមកឲ្យទឹកពុះសិនឲ្យទឹកពុះចេញជាតិមកបាទនេះពុះហើយពុះហើយបងអូឈប់ពុះគាត់ធានធៀបចេញក្រៅហើយគាត់ទៅពុះហើយបងបងសាច់ចាំចូលដាក់សាច់មុនចូលបងណាហើយយើងត្រឡប់ភ្លើងមកពេលដែលយើងបងយើងត្រឡប់ភ្លើងមកអត់ចាប់ពុះម្ដងទៀតចាប់ពុះម្ដងបន្ទាប់មកយើងដាក់ចាប់ដាំដាក់គ្រឿងផ្សំផ្សំទឹកផ្សំដាក់ដាក់អំបិលដាក់ត្រីមកចាអំបិលប្រហែលជាមួយស្លាបព្រាមួយស្លាបព្រាកាហ្វេបាទប៉ុណ្ណឹងបាទទឹកត្រីពីរលីត្រមកពីរលីត្រមកពីរលីត្រមកទឹកត្រីពីរលីត្រមកបាទបាទប៉ុណ្ណឹងសាសុបយើងសាសុបតាមលំព្រៀងបាទស្លាបព្រៀងបាទអូបាទនេះដាក់ខ្ញុំជួយទៅដាក់ទាំងអស់ឬក៏ដាក់តែកណ្ដាលហ្នឹង4ហ្នឹងមកកណ្ដាលបាទ4ហ្នឹងបាទនេះខ្វាយភ្លើងទៅខ្លាំងនេះខ្លួនខ្លួនទី1ខ្លួន1អូខ្លួន1ត្រង់នេះគឺយើងដាក់ទៅតាមរសជាតិដែលយើងចង់បានជូរប៉ុណ្ណាប៉ុណ្ណាចាតាមចំណង់ចំណូលចិត្តរបស់ចិត្តរបស់យើងមួយជាបច្ចៈនោះចាជាមួយនឹងអត់ឈប់កោះឈូបានបច្ចៈផងយើងអាចលុបបានណាគឺបានវាបានតើអត់តដាក់យើងប្រាក់សិនបាទសិនប្រាក់នោះគឺយើងជ្រក់ក្រោមបាទពីឡើងចាណាចាទឹកភ្លក់អត់បញ្ញារត់អត់ទេចាំបើនៅចុងវគ្គណាពេលចូលវគ្គភ្លក់ទឹកអស់តែម្ដងមិនសំឡងយើងក៏ស្អិនហើយដែរស្អិនអស់ជូរប្រៃជូរល្មមហ្មងជូរល្មមនេះស្រាប់មិនគឺគ្រប់គ្រាន់បាទអញ្ចឹងបាទចាំឲ្យយើងដាក់ចានបាទអញ្ចឹងយើងដាក់ចានយកដោយសារមហោភិកចានមកខ្មែរយើងប្រើចានខ្មែរចាបាទអត់បើមួយមុខចាដែលមានឈ្មោះថាចាស្ងោងំងើមន់ខ្មៅគឺបានចំអិនរួយរាល់ហើយបន្តិចទៀតលោកអ្នកនឹងបានទស្សនាជាមួយនឹងមុខម្ហូបជាបន្តទៀតផងដែរតែមិនបន្តយើងខ្ញុំនឹង3នាក់